ប្រិមិតជាទីមេត្រីថាមែនមិនក្រោយផ្ទុបប្រតិកម្មពីតារាស្រី២រួមរឿងលេខទូរស័ព្ទរុចមងស្រាប់តែលោកស្រីដេតម៉ាលីណាបានបង្ខុសសាឆ្លើយតបបែបនេះថាចាថាតើលោកជំទាវបានបង្ខុសសាបែបណាជាការឆ្លើយតបដល់តារាស្រីទាំង២ដួងនេះឥឡូវយើងតាមដានកម្មវិធីลมអត់ទាំងអស់គ្នា ម្ដាយឈ្មោះចរើនមានការចាប់អរំជាខ្លាំងដោយកាលពីថ្ងៃទី19មិនិវត្តី2021កន្លងទៅនេះលោកស្រីដេតម៉ាលីណាបានចេញមកបង្ហោះសារពាក់ព័ន្ធពីអតីតស្វាមីគឺលោកដួងឆៃសាជាថ្មីធ្វើឲ្យមានការចាប់អរំយ៉ាងខ្លាំងក្នុងនោះត្រង់ចំណុចមួយលោកស្រីបានអយដឹងថា អតីតស្វាមីបានមានទំនាក់ទំនងជាមួយស្រីជាច្រើនអ្នកដែលមានទាំងកាមេរ៉ាវីដេអូព្រមទាំងបានបងអស់លេខទូរស័ព្ទមនុស្សស្រីជាច្រើនដែលនាងបានលួចថតពីទូរស័ព្ទអតីតស្វាមីមកបងអស់ជាក់ស្ដែងបន្ទាប់ពីមានការបងអស់លេខទូរស័ព្ទនោះហើយមហាជនអ្នកគាំទ្រក៏បានដឹងថាលេខទូរស័ព្ទនោះខ្លះគឺជាតារាស្រីក្នុងចង្វាក់សិល្បៈ ដែលជាហេតុធ្វើឲ្យមានការលើកឡើងថាតារាស្រីជាម្ចាស់លេខនោះអាចមានទំនាក់ទំនងជាមួយនឹងលោកดวงឆៃក្រោយមានការលើកឡើងបែបនេះតារាស្រីពីររូបនោះគឺតារាសម្ដែង মায় ានិងតារាសម្ដែងចេសីកាស្រាប់តែចេញមុខប្រតិកម្មជាខ្លាំងចំពោះរឿងនេះដោយឡែកតារា model মায় ាក៏បានបញ្ជាក់តាមការ Live video ថា លោកស្រីเดតมาลินាមិនគួបង្ហោះលេខទូរស័ព្ទរបស់នាងជាសាធារណៈយ៉ាងនេះទេក៏ព្រោះតែនាងមិនមានទំនាក់ទំនង់អវ័យជាមួយនឹងលោកឌួងឆៃហើយលេខទូរស័ព្ទនេះនាងប្រើប្រាស់សម្រាប់រឿងការងារដោយលែកតារាសម្តែងចេសីកាអៃនោះវិញនាងបានឲ្យដឹងថាលេខទូរស័ព្ទរបស់នាងបានដាក់ជាសាធារណៈនៅលើគណនី IG និង Facebook ដូច្នេះលេខរបស់នាងងាយនឹងគេមែន ហើយនាងក៏មិនមានតំណែងតំណងជាមួយនឹងលោកដួងឆាយដែរតួយ៉ាងក្រោយពីមានប្រតិកម្មពីតារាស្រីពីរូបខាងលើក៏ដូចជាម្ចាស់លេខទូរស័ព្ទជាច្រើនទៀតដែលបានចែកមុខមុខប្រតិកម្មថាមិនមានពាក់ព័ន្ធជាមួយនឹងអតីតស្វាមីរបស់លោកស្រីដេតម៉ាលីណាហើយនោះនៅយុបថ្ងៃដ៏ដដែលលោកស្រីក៏បានបង្ហោះសារបញ្ជាក់សារជាថ្មីដើមបីបញ្ចប់មន្ទិលពីលេខទូរស័ព្ទដែលលោកស្រីបានផុសនោះថា ឥឡូវនេះនាងខ្ញុំមកបញ្ជាក់អំពីលេខទូរស័ព្ទដែលនាងខ្ញុំបានបញ្ខោះមុននេះគឺនាងខ្ញុំមិនស្គាល់ពួកគាត់ជាអ្នកណាដែរហើយខ្ញុំមិនបានសម្ដៅឬកត់ថាពួកគាត់បានតាក់ទងជាមួយដួងឆាយទេក្រន្តែខ្ញុំថាហេតុអ្វីបានគាត់សើវលេខឈ្មោះស្រីចរើនម្លេះហើយសុទ្ធតែជាមនុស្សស្រីទៀត អញ្ចឹងបងៗឬប្អូនដែលមានលេខនេះក៏មានការយល់ច្រឡំអីព្រោះនាងខ្ញុំមិនបាននិយាយថាមានជាប់ពាក់ព័ន្ធអ្វីជាមួយខ្ញុំនឹងដួងឆាយទេមិនដឹងគាត់សម្បូរលេខម៉េចបានពីណាគួរឲ្យដឹងដែរថាក្រោយពីមានការបកស្រាយហើយលោកស្រីដេតម៉ាលីណាក៏បានលុបលេខទូរស័ព្ទនោះចេញពីក ਨੇ នៅ Facebook រីឯងារមុខមើលតារា model Maya វិញក៏អរគុណសម្រាប់ការយល់ពីអ្នកស្រីផងដែរ កាន់នេះគឺជាការឆ្លើយតបពីសម្ដានលោកស្រីដេតម៉ាលីណាបន្តពីមានការព្រັດកម្មពីដារាស្រី២រូបរឿងលេខទូរស័ព្ទមាននៅក្នុងទូរស័ព្ទដៃអតីតស្វាមីចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបាញ់ចេញមតិម្នាក់មួយតេតូវនូវព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា